លោកនួនជាបានលើកឡើងថាអ្នកដឹកនាំប្រទេសវៀតណាមមានមូលហេតុជាច្រើនក្នុងការចង់កាន់កាប់គ្រប់គ្រងប្រទេសកម្ពុជានិងឡាវនៅក្នុងសហព័ន្ធឥណ្ឌូចិន។ មានកត្តាមួយចំនួនដែលតទៅនេះគឺវៀតណាមមានគំនិតជាជាតិធំឬហៅថាលទ្ធិជាតិធំនិយមលទ្ធិធ្វើចវាយលើប្រទេសតូចប្រជាជនតិចទន់ខ្សោយមើលងាយមើលថោកប្រទេសតូចប្រជាជនតិចទន់ខ្សោយវៀតណាមប្រកាន់យកនៅលទ្ធិឈ្លានពានវាទីលេបទឹកដីបំបត្តិពូជសាសន៍។ ជាបន្តមកទៀតក្នុងពេលប្រយុទ្ធដណ្ដើមកាន់កាប់ក្រុងភ្នំពេញក្នុងឆ្នាំ1975ពីរបបលោកសេនាប្រមុខលន់នល់លោកនួនជាបានរៀបរាប់ថាអ្នកដឹកនាំវៀតណាមបាននិយាយចំអកឲ្យអ្នកដឹកនាំបក្សកុម្មុយនីសកម្ពុជាថាមិនមានសមត្ថភាពក្នុងការវាយយកក្រុងភ្នំពេញនិងត្រូវតែមានចំណងមិត្តភាពជាមួយវៀតណាមជាពិសេសនិងចូលរួមក្នុងសហព័ន្ធឥណ្ឌូចិនដែលមានប្រទេសវៀតណាមជាអ្នកដឹកនាំ។ ក្រោយពេលបក្សកុម្មុយនីសកម្ពុជាបានគ្រប់គ្រងប្រទេសក្នុងខែមេសាឆ្នាំ1975បង្កើតរបបកម្ពុជាប្រជាធិបតេយ្យលោកនួនជាបានឲ្យដឹងថាមានការចរចាតឹងតែងជាមួយវៀតណាមលើបញ្ហាព្រំដែននិងបញ្ហាជាច្រើនទៀតតែអ្នកដឹកនាំវៀតណាមមិនបានទទួលយល់ព្រមតាមការលើកឡើងរបស់អ្នកដឹកនាំរបបកម្ពុជាប្រជាធិបតេយ្យឡើយ។ ខាងវៀតណាមមិនសុខចិត្តទទួលស្គាល់ខ្សែបន្ទាត់ប្រេវីយេដែលបារាំងគូសកាលសម័យបារាំងត្រួតត្រាកម្ពុជាការប្រជុំមិនបានផលសម្រេចអ្វីក៏ផ្អាកសិនទុកនិយាយគ្នាថ្ងៃក្រោយទៀត។ តាមលោកនួនជាអតីតអនុប្រធានបក្សកុម្មុយនីសកម្ពុជាលោកបានឲ្យដឹងថាក្រោយឆ្នាំ1975អ្នកដឹកនាំវៀតណាមបានបង្កបញ្ហាជាច្រើនជាមួយរបបកម្ពុជាប្រជាធិបតេយ្យដោយមានការវាយប្រយុទ្ធរវាងកងទ័ពប្រទេសទាំងពីរតាមព្រំដែននៃប្រទេសទាំងពីរនិងមានការលូកដៃរបស់វៀតណាមក្នុងការធ្វើរដ្ឋប្រហារផ្ដួលរំលំរបបកម្ពុជាប្រជាធិបតេយ្យទៀតផងតែលោកមិនបានបញ្ជាក់អំពីពេលវេលាច្បាស់លាស់ទេ។ វៀតណាមប្រើល្បិចកលគ្រប់បែបយ៉ាងដើម្បីបំផ្លាញការបដិវត្តរបស់ប្រជាជនកម្ពុជានិងការអភិវឌ្ឍប្រទេសជាតិកម្ពុជាប្រជាធិបតេយ្យមានដូចជាចាត់តាំងជាបក្សបួក្នុងបក្សជនអ្នកដឹកនាំពីលើដល់ក្រោមក្នុងបក្សកុម្មុយនីសកម្ពុជាដោយសម្ងាត់ដើម្បីត្រៀមទប់ទល់ប្រឆាំងបក្សកុម្មុយនីសកម្ពុជាយ៉ាងចេញមុខក្នុងពេលចំពោះមុខ។ លោកនួនជាបានលើកឡើងថាវៀតណាមក្រៅពីបង្កប់មនុស្សរបស់ខ្លួននៅក្នុងបក្សក្នុងជួរកម្មាភិបាលគ្រប់ជាន់ថ្នាក់របស់កម្ពុជាប្រជាធិបតេយ្យអ្នកដឹកនាំវៀតណាមបានបង្កប់មនុស្សរបស់គេនៅក្នុងកងទ័ពហើយជំរុញឲ្យអសកម្មក្នុងការប្រយុទ្ធនិងមានការរត់ចោលជួរចេញពីរបបកម្ពុជាប្រជាធិបតេយ្យ។ នៅខែធ្នូឆ្នាំ1977វៀតណាមបានវាយប្រហារដោយទ្រង់ទ្រាយធំដើម្បីឈ្លានពានកម្ពុជាប្រជាធិបតេយ្យតែត្រូវបានវាយបកវិញពីកងទ័ពកម្ពុជាប្រជាធិបតេយ្យតែនៅខាងភូមិភាគបូព៌ាមានកងទ័ពកម្ពុជាប្រជាធិបតេយ្យមួយចំនួនរត់ចោលជួរដោយមានពួកក្បត់បង្កប់ក្នុងកងទ័ពបម្រើនយោបាយបំបែកបំបាក់របស់វៀតណាម1978ខែវិច្ឆិកាមកវៀតណាមកុម្មុយនីសបានខំព្យាយាមធ្វើរដ្ឋប្រហារដោយមានវ៉ុនវេតចូលរួមតែត្រូវបរាជ័យ។ មកទល់បច្ចុប្បន្នលោកនួនជាបានអះអាងថាអ្នកដឹកនាំប្រទេសវៀតណាមនៅតែតាមដានគ្រប់គ្រងប្រទេសកម្ពុជាតាមរយៈសមាគមអាណិកជនវៀតណាមនៅកម្ពុជាទៀតផង។ ធាតុពិតនៃសមាគមនេះគឺមានសាខាបក្សកុម្មុយនីសវៀតណាមដឹកនាំសម្រាប់ធ្វើសកម្មភាពនយោបាយសេដ្ឋកិច្ចយោធាមនោគមវិជ្ជានៅតាមខេត្តនៃប្រទេសកម្ពុជានេះជាយុទ្ធវិធីពោះថ្លាន់រឹតរួតកូនឆ្លុះឲ្យទន់ឆ្អឹងហើយលេបយកតែម្ដង។ ការលើកឡើងរបស់លោកនួនជាជាសាធារណៈបានបង្ហាញនូវហេតុការណ៍មួយចំនួនដែលកើតឡើងនៅក្នុងរបបកម្ពុជាប្រជាធិបតេយ្យនិងបំពេញចន្លោះប្រហោងសៀវភៅប្រវត្តិសាស្ត្រអំពីហេតុការណ៍ទាំងអស់នោះជាមួយនោះដែរលោកនួនជាចង់បង្ហាញថាវិបត្តិកើតមាននៅប្រទេសកម្ពុជាដោយសារប្រទេសវៀតណាមបញ្ហាទាំងនោះរួមទាំងការសម្លាប់រង្គាលប្រជាពលរដ្ឋខ្មែរក្នុងរបបកម្ពុជាប្រជាធិបតេយ្យផងដែរ។ លោកបណ្ឌិតឡៅម៉ុងហៃអ្នកវិភាគឯករាជ្យបានមានប្រសាសន៍ថាលោកបានយល់ដឹងថែមទៀតតាមរយៈការលើកឡើងនោះលោកបានមានប្រសាសន៍ថាបើសិនជាការលើកឡើងនោះជាការពិតវាជាមេរៀនឲ្យអ្នកដឹកនាំកម្ពុជាមានការប្រុងប្រយ័ត្នចំពោះអ្វីដែលកើតឡើងរវាងប្រទេសកម្ពុជានិងវៀតណាមក្នុងពេលកន្លងមក។